ស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិស្បែកសមមាត់ថ្លាភ្លឺរលោងនិងគ្មានស្នាមគឺជាទីទាក់ទាញបំផុតសម្រាប់មនុស្សគ្រប់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីធ្វើស្ក្រាប់ខាត់ស្បែកងាយៗនិងមានប្រសិទ្ធភាពខ្ពស់សម្រាប់ធ្វើឲ្យស្បែកភ្លឺថ្លានិងស្រស់ស្អាតជាងមុនប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនាវីដេអូនេះរហូតដល់ចប់ប្រាបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលបងប្អូននឹងត្រូវការគឺចេកទុំចំនួន2ផ្លែបងប្អូនអាចដាក់ចេកទុំ1ឬ2ផ្លែតាមដែលបងប្អូនចង់ដាក់ឥឡូវនេះសូមបកសម្បកចេកចេញហើយកាន់ឲ្យបានម៉ត់ល្អចេកទុំមានផ្ទុកនូវវីតាមីនជាច្រើនដែលជួយពង្រឹងសន្ទុះការពារស្បែកផ្ដល់សំណើមដល់ស្បែកធ្វើឲ្យស្បែកទន់និងរលោងនិងកាត់បន្ថយសញ្ញានៃភាពចាស់និងធ្វើឲ្យស្បែកភ្លឺថ្លាគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយបន្ទាប់មកបងប្អូនត្រូវការថ្នាំដុសធ្មេញចំនួន1ស្លាបព្រាបាយថ្នាំដុសធ្មេញគឺជារូបមន្តដ៏ល្អបំផុតសម្រាប់ជួយធ្វើឲ្យស្បែកសចុងក្រោយបងប្អូនត្រូវដាក់ស្ករសចំនួន4ទៅ5ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អស្បែករបស់បងប្អូននឹងមើលទៅទន់សភ្លឺថ្លាជាងមុនដែលប្រើក្នុងរយៈពេលខ្លីតែប៉ុណ្ណោះស្ក្រាប់ខាត់ស្បែករបស់យើងគឺបានរួចរាល់ហើយសូមខាត់ថ្នមៗនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកស្រស់ស្អាតបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញកុំភ្លេចលាបឡេផ្ដល់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍បងប្អូននឹងទទួលបានស្បែកដែលស្រស់ស្អាតនិងក្មេងជាងវ័យប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំសង្ឃឹមថាបងប្អូនចេះចាត់វីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ